ជំពូក3គោលនយោបាយការបរទេសរបស់កម្ពុជាប្រជាធិបតេយ្យឆ្នាំ1975ដល់1978ដើម្បីឲ្យយល់បានពេញលេញអំពីការលូតលាស់នៃទំនាក់ទំនងរវាងវៀតណាមកម្ពុជាក្រោយឆ្នាំ1975ជាពិសេសការសម្រេចចិត្តរបស់វៀតណាមក្នុងការវាយលុកកម្ពុជាយើងត្រូវតែធ្វើការសិក្សាពីទម្រង់លំនាំគោលនយោបាយការបរទេសរបស់ខ្មែរក្រហមជាមុនសិនចាប់តាំងពីការចាប់កំណើតនៅក្នុងឆ្នាំ1975របបកុម្មុយនីសកម្ពុជាដែលត្រូវគេហៅជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យបានកំណត់ថាកុម្មុយនីសវៀតណាមគឺជាសត្រូវសំខាន់របស់ខ្លួនតាមការកាត់សេចក្តីនោះការពង្រឹងនិងផលវិបាកនៃអ្វីដែលយើងនឹងធ្វើការសិក្សានៅក្នុងចំពោះក្រោយគួរតែខ្មែរក្រហមដើរតាមលំនាំវប្បធម៌នយោបាយកម្ពុជាក្នុងអំឡុងសតវត្សរ៍ទី18ដល់ទី19និងព្យាយាមត្រាច់ស្រង់អាយុជីវិតរបស់ខ្លួនដោយទទួលជំនួយពីប្រទេសជិតខាងភៀកខាងលិចដែលខ្លាំងខ្លាគឺថៃតាមប្រវត្តិសាស្ត្រថៃក៏មិនមែនពេញចិត្តវៀតណាមដែរប៉ុន្តែខ្មែរក្រហមមិនបានព្យាយាមធ្វើដូច្នេះទេផ្ទុយទៅវិញខណៈពេលដែលខ្លួនកំពុងប្រឈមមុខនឹងវៀតណាមនៅភៀកខាងកើតខ្មែរក្រហមបានធ្វើការវាយប្រហារដាក់អាវុធទៅលើថៃនៅភៀកខាងលិចគោលនយោបាយការបរទេសកម្ពុជាពីឆ្នាំ1975ដល់1978ពុំមែនសុទ្ធតែប្រឈមមុខដៃប្រដាប់អាវុធប៉ុណ្ណោះទេបានលេចឡើងនៅទំនាក់ទំនងការទូតមួយចំនួនដែរប៉ុន្តែប្រសិនបើមិននិយាយដល់វប្បធម៌នយោបាយខ្មែរក្រហមទស្សនភាពជាពិសេសរបស់គោលនយោបាយការបរទេសកម្ពុជាមិនមានន័យទេ1វប្បធម៌នយោបាយបដិវត្តន៍និងគោលនយោបាយរបស់ខ្មែរក្រហមមិនយូរប៉ុន្មានបន្ទាប់ពីបានដណ្ដើមអំណាចក្នុងខែមេសាឆ្នាំ1975ខ្មែរក្រហមបានចាប់ផ្ដើមបដិវត្តន៍តាមការយល់ឃើញរបស់ខ្លួននិងធ្វើនយោបាយហិង្សាដែលក្នុងប្រវត្តិសាស្ត្រមិនធ្លាប់មាននិងហិង្សាតាមបែបរដ្ឋអ៊ុំមួយនេះខ្មែរក្រហមចាប់ផ្ដើមជម្លៀសមនុស្សចេញពីទីក្រុងផ្សេងៗនៃប្រទេសកម្ពុជាអ្នករស់នៅទីក្រុងបានត្រូវគេបង្ខំដោយចុងកាំភ្លើងឲ្យដើរទៅទីជនបទដើម្បីចាប់ផ្ដើមជីវិតថ្មីជាកសិករទីស្គរនៅក្នុងពេលជាមួយគ្នានោះដែរពួកកុម្មុយនីសកម្ពុជាបានកេណ្ឌប្រជាជនទាំងអស់ដែលពួកគេអាចស្គាល់ថាជាទាហាននិងជាមន្ត្រីរដ្ឋាភិបាលនៃរបបចាស់និងនាំពួកគេទៅរក្សាទុកម្ដុំដើម្បីសម្លាប់ជាក្រុមក្នុងករណីអតីតមន្ត្រីយោធាគ្រួសារទាំងមូលរបស់ពួកគេរួមទាំងកូនរបស់គេផងក៏ត្រូវសម្លាប់ចោលដែររបបនេះទាត់ចោលនៅការគោរពសាសនាបំផ្លាញចោលនៅវត្តអារាមហើយបង្ខំឲ្យលោកសង្ឃធ្វើជាពលករជនជាតិចាមដែលជាជនភៀកតិចមួយត្រូវបានគេធ្វើទុកបុកម្នេញនិងបង្ខំឲ្យផ្លាស់ប្ដូររបៀបស្លៀកពាក់និងលុបបំបាត់ទម្លាប់តមអាហារនៅឆ្នាំបន្ទាប់របបនេះបានចាប់ផ្ដើមរកអ្នកដែលទទួលបានការសិក្សាថ្នាក់វិទ្យាល័យនិងថ្នាក់ខ្ពស់ជាងនេះអាស្រ័យតាមតំបន់ភូមិសាស្ត្រប្រជាជនទាំងនេះត្រូវព្រមទ្រុះនៅជំរំពិសេសឬត្រូវសម្លាប់ចោលសកម្មភាពសេដ្ឋកិច្ចភៀកច្រើនធ្វើនៅសហគមន៍កសិកម្មរបបនេះបានធ្វើឲ្យជីវិតគ្រួសារចុះទន់ខ្សោយដោយបែងចែកភេទនៅកន្លែងធ្វើការនិងសម្រាកនិងដោយការកំណត់ឲ្យហូបអាហាររួមគ្នាពីអាយុ6ឆ្នាំឡើងទៅក្មេងៗត្រូវធ្វើការនិងដេកឆ្ងាយពីឪពុកម្ដាយការរួមរយៈមុនរៀបការនិងមានសហាយស្មន់ត្រូវមានទោសសម្រាប់ចោលក្រដាក់ប្រាក់ត្រូវលុបបំបត្តិចោលកម្ពុជាបានក្លាយជាសង្គមទីសកលដែលប្រជាជនត្រូវធ្វើការក្នុងមួយថ្ងៃពី10ម៉ោងទៅ14ម៉ោងដោយគ្មានអាហារគ្រប់គ្រាន់ក្នុងគោលនយោបាយក្នុងស្រុកមេដឹកនាំខ្មែរក្រហមត្រូវបានជំរុញពីគោលនយោបាយក្នុងស្រុករបស់ម៉ៅសឺតុងនៅក្នុងប្រទេសចិនយើងគួរធ្វើការរំលឹកឡើងវិញនៅប្រតិកម្មរបស់មេដឹកនាំខ្មែរក្រហមចំពោះការស្លាប់របស់ម៉ៅសឺតុងក្នុងឆ្នាំ1976ក្បួនដង្ហែមួយបានធ្វើឡើងនៅក្រុងភ្នំពេញដើម្បីកាន់ទុកការស្លាប់របស់មេដឹកនាំចិននៅពេលនោះប៉ុលពតបានអាននៅលិខិតសរសើរនិងថ្លែងអំណរគុណចំពោះម៉ៅដែលបានផ្ដល់ជំនួយឧបត្ថម្ភទាំងសម្ភារៈនិងស្មារតីសម្រាប់បដិវត្តកម្ពុជា
្នុងពិធីជប់លៀងនៅពេលកាំងនៅថ្ងៃទី28ខែកញ្ញាឆ្នាំ1977ប៉ុលពតបាននិយាយពីគំនិតរបស់ម៉ៅសេតុងជាកម្លាំងជំរុញពីក្រៅចំពោះគោលនយោបាយនៃរបបរបស់គាត់នៅចុងឆ្នាំ1983ក្រោយពីខ្មែរក្រហមបានប្រកាសជាសាធារណៈនៅកំហុសមួយចំនួនក្នុងអំឡុងនៃការបំលែងសង្គមនិងក្រោយពេលដែលពួកគេបោះបង់ចោលនូវគោលនយោបាយរបស់ម៉ាស់និយមមេដឹកនាំខ្មែរក្រហមកំពូលម្នាក់គឺអៀងសេរីបាននិយាយអួតពីម៉ៅសេតុងដោយបាក់ចំហកម្មវិធីរបស់ម៉ៅដែលជាអធិពលខ្លាំងបំផុតលើខ្មែរក្រហមគឺមហាលោតផ្លោះនិងបដិវត្តវប្បធម៌ពលករអស្ចារ្យសម្តេចព្រះនរោត្តមសីហនុជឿថាបដិវត្តវប្បធម៌របស់ម៉ៅមានអធិពលជាពិសេសដល់ខ្មែរក្រហមតាមរយៈការរងអធិពលមហាលោតផ្លោះយើងមានសក្តិភាពរបស់បកកុម្មុយនីសកម្ពុជាយើងជឿថាយើងអាចកសាងប្រទេសបានឆាប់រហ័សហើយគ្រាន់តែត្រូវរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីដើម្បីប្រយុទ្ធតាមការចាំបាច់នេះគឺជាមហាលោតផ្លោះមហាលោតផ្លោះមានន័យច្បាស់លាស់ក្នុងអត្ថបទដកស្រង់ពីឯកសាររបស់បកនេះយើងបានដឹងច្រើនពីអ្វីដែលខ្មែរក្រហមត្រូវបានជំរុញពីក្រោយដោយកម្មវិធីរបស់ម៉ៅទៅទៀតជាងក៏ដឹងថាមទៀតថាខ្មែរក្រហមត្រូវបានលើកទឹកចិត្តដោយបំណងប្រាថ្នាចង់ឲ្យល្អជាងម៉ៅសេតុងនិងកុម្មុយនីសចិនក្នុងកម្មវិធីបដិវត្តរបស់ខ្លួនដោយឯកសារក្នុងផ្ទៃបកសរសេរថាសង្គមនិយមរបស់យើងត្រូវបានកំណត់លបឿនរបស់វាបើប្រៀបធៀបនឹងប្រទេសផ្សេងផ្សេងទៀតក្នុងន័យវិធីសាស្ត្រយើងជាលឿនណាស់ការជំនាញមនុស្សចេញពីទីក្រុងការប្រហារជីវិតអតីតមន្ត្រីនិងកងយោធារដ្ឋាភិបាលចាស់ទាំងអស់ដែលបានទទួលការសិក្សាខ្ពស់ការបង្កើតយ៉ាងលឿននៅសហករណ៍ប្រមូលផ្ដុំនិងការបំផ្លាញសាសនានិងកម្មសិទ្ធិបុគ្គលជាការអនុវត្តជាការពង្រីកនៅមនុស្សគុំវិជារបស់ម៉ៅឲ្យដល់កម្រិតអស្ចារ្យមួយក្នុងន័យនេះជាសំខាន់ត្រូវចាត់ទុកវប្បធម៌នយោបាយខ្មែរក្រហមជាម៉ៅនិយមជ្រុលសម្រាប់រយៈពេល2ឆ្នាំកន្លះដំបូងនៃការកាត់អំណាចជនកុម្មុយនីសកម្ពុជាបានព្យាយាមលាក់បាំងខ្លួនពីប្រជាជននិងពិភពលោកនៅការពុតដែលខ្លួនជាកុម្មុយនីសយុទ្ធសាស្ត្រនយោបាយបោកបញ្ឆោតនេះតែងតែកើតមានចំពោះចរណាបដិវត្តកុម្មុយនីសមុនពេលដែលពួកគេដណ្ដើមអំណាចបានប៉ុន្តែការបន្តនៃយុទ្ធសាស្ត្រនេះរបស់ខ្មែរក្រហមបន្ទាប់ពីការគ្រប់គ្រងជាតិមួយឯកសាររបស់បកមួយបានបង្ហាញនៅលំនាំនៃការគិតលើបញ្ហានេះថាស្ថានភាពក្នុងនៅក្រៅប្រទេសគ្រប់គ្រាន់ឲ្យបកងើបឡើងបកជាមិត្តបានសុំឲ្យបករបស់យើងងើបឡើងពួកគេមើលឃើញនៅស្ថានភាពដែលយើងគួរងើបឡើងជានេះទៀតពួកគេត្រូវការជំនួយពីយើងដោយបកជាមិត្តដែលពួកគេសម្ដៅនោះគឺចិននិងកូរ៉េខាងជើងការអះអាងរបស់ខ្មែរក្រហមថាបកដែលមានអំណាចខ្លាំងជាងខ្លួនត្រូវការជំនួយពីកម្ពុជានេះជាការយកខុសប្រកបមួយឯកសារដដែលនេះក៏បានបង្ហាញនៅការភ័យខ្លាចរបស់មេដឹកនាំកម្ពុជាប្រជាធិបតេយ្យចំពោះសត្រូវដែលពួកគេមិនអាចកំណត់អត្តសញ្ញាណបានគឺសត្រូវក៏ចង់ឲ្យយើងងើបឡើងដើម្បីសង្កេតពីយើងឲ្យបានច្បាស់និងដើម្បីឲ្យពួកគេអាចសម្រេចបាននូវគោលបំណងរយៈពេលវែងរបស់ពួកគេបន្ទាប់មកនៅថ្ងៃទី27ខែកញ្ញាឆ្នាំ1977មេដឹកនាំកម្ពុជាប្រជាធិបតេយ្យបានប្រកាសថាអង្គការបដិវត្តពិតជាបកកុម្មុយនីសកម្ពុជា KCP ការប្រកាសដែលធ្វើមុនទស្សនកិច្ចជាផ្លូវការនៅចិននិងកូរ៉េខាងជើងបានកត់សម្គាល់នូវការជឿជាក់លើខ្លួនឯងថ្មីមួយលើភាគីមានដឹកនាំកុម្មុយនីសកម្ពុជាគេបានកត់ទុកជាមុននូវអ្វីដែលជិតកើតមានឡើងគឺសម្ព័ន្ធភាពជាសាធារណៈជាមួយនឹងមិត្តអាស៊ីដែលខ្លាំងពូកែនៅក្នុងឯកសារផ្ទៃក្នុងរបស់បកជនកុម្មុយនីសកម្ពុជាហាក់មានទំនុកចិត្តលើការកាន់អំណាចរបស់ពួកគេកម្រិតជាលក្ខមួយនៃទំនុកចិត្តនេះគឺកើតចេញពីស្ថានភាពដ៏មហន្តរាយមួយដែលបកបានសឡាប់និងដាក់គុកអតីតមេដឹកនាំនៃសង្គមកម្ពុជាជាអតីតជនកុម្មុយនីសទាំងអស់និងការគ្រប់គ្រងបែបបំផ្លិចបំផ្លាញលើប្រជាជនកម្ពុជាប៉ុន្តែអ្វីបើពួកគេមានជំនឿជឿជាក់លើខ្លួនឯងប្រកបក៏ដោយក៏ខ្មែរក្រហមបានបង្ហាញនូវការភ័យខ្លាចចំនួន2ដែលមានការតាក់ទងគ្នាការភ័យខ្លាចទី1គឺអ្នកជិតខាងភាគខាងលិចនិងខាងកើតគឺថៃនិងវៀតណាមក្នុងឯកសារមួយខែសីហាឆ្នាំ1976
ប៉ុលពតបានអង្គថាប្រទេសជិតខាងទាំងពីរកំពុងវាប្រហារបំផ្លិចបំផ្លាញកម្ពុជាអ្វីដែលនិយាយពីលបឿនបដិវត្តសង្គមនិយមដែលប៉ុលពតបានអង្គហាក់ដូចជាកំពុងជំរុញឲ្យកម្ពុជាខ្លាំងជាងមុនហេតុអ្វីបានជាយើងត្រូវធ្វើច្រណែនឲ្យបានឆាប់រហ័សពីព្រោះសត្រូវចង់វាប្រហារយើងនឹងធ្វើបាបយើងពីខាងលិចនិងខាងកើតពួកគេកំពុងធ្វើឲ្យយើងរងគ្រោះនិងមានការព្រួយបារម្ភនេះជាយុទ្ធសាស្ត្ររបស់ពួកគេប្រសិនបើយើងយឺតជន់ឈ្លានពាងខាងលិចនឹងធ្វើឲ្យយើងពិបាកផងដែរម្យ៉ាងមួយទៀតប្រសិនបើយើងខ្លាំងពួកគេក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំឬ4ឆ្នាំមនុស្សឈ្លានពាងខាងកើតនិងខាងលិចមិនអាចធ្វើឲ្យយើងកើតទេកំណត់នយោបាយរបស់ប៉ុលពតដែលកសាងសង្គមនិយមឲ្យបានលឿនដែលមានការតាក់ទងនឹងការកាប់សម្លាប់មនុស្សរាប់ពាន់នាក់បំផ្លាញទំនៀមទម្លាប់វប្បធម៌និងការបង្កើតប្រជាពលរដ្ឋនិងការបង្កើតប្រជាពលរដ្ឋវណ្ណៈទី2គឺប្រជាជនថ្មីនឹងធ្វើឲ្យផ្ទៃក្នុងកម្ពុជាកាន់តែខ្លាំងហើយកាន់តែអាចប្រឈមមុខនឹងសត្រូវខាងក្រៅជាមុនការកំណត់សេចក្តីនេះគឺជាការបំលែងពីតថភាពពុតទាំងស្រុងពលគឺវាជាផលដែលកាត់ចេញពីវិកលចរិតនៃមនុស្សគមជាខុសផ្លូវជាងនេះទៅទៀតប៉ុលពតបានអះអាងថាវៀតណាមនិងថៃកំពុងវាប្រហារនិងធ្វើបាបកម្ពុជាយ៉ាងសកម្មប៉ុន្តែគណៈពេលដែលថៃនិងវៀតណាមមានចំនួនជាមួយនឹងរបបកម្ពុជាប្រជាធិបតេយ្យផាសតាំងបញ្ជាក់ថាពួកគេកំពុងវាប្រហារកម្ពុជានោះហាក់ដូចជាមានសក្តិភាពតិចតួចណាស់ដើម្បីគ្រប់គ្រងនៅកម្រិតនេះដោយការពិតនោះនឹងដោយកង្វះសេចក្តីពិសារបស់ប៉ុលពតការអះអាងរបស់គាត់គឺក៏មិនសមហេតុសមផលដែរជាការពិតហើយដែលប៉ុលពតមានហេតុផលអប្រសើរក្នុងការមិនទុកចិត្តអ្នកភៀសខាងកើតដោយដែលយើងបាននិយាយខាងដើមវៀតណាមបានបង្កើតយុទ្ធសាស្ត្រមួយដើម្បីធ្វើការត្រួតត្រាប្រទេសជិតខាងក្នុងឥណ្ឌូចិនដែលខ្លួនដែលតូចជាងខ្លួនវៀតណាមបានបង្កប់មនុស្សរបស់ខ្លួននៅក្នុងបកកុម្មុយនីសកម្ពុជាដែលបានទទួលការវឹកវើអប់រំពីខ្លួនក្នុងករណីនេះមានការតាក់ទងនឹងខ្មែរវៀតមិញដែលក្រុងហាណូយបានចាត់ទុកជាភ្នាក់ងាររបស់ខ្លួនដូច្នេះមានអំណរខ្មែរក្រហមបានប្រឈមមុខនឹងការគំរាមកំហែងចំពោះស្វ័យភាពរបស់ខ្លួនពីវៀតណាមពួកខ្មែរក្រហមបានបោះសម្អាតម្ដងរួចទៅហើយពេលដែលពួកគេបានចាប់ខ្លួនខ្មែរវៀតមិញទាំងអស់បន្ទាប់ពីពួកគេត្រឡប់មកពីទីក្រុងហាណូយវិញជាមួយកងទ័ពវៀតណាមខាងជើងនៅដើមឆ្នាំ1970និងម្ដងទៀតក្រោយពីជ័យជំនះឆ្នាំ1975ប៉ុលពតនិងក្រុមរបស់គាត់នៅតែហាក់ដូចជាមិនអស់មិនហើយចំពោះជោគជ័យរបស់ខ្លួនពួកគេភ័យខ្លាចថាភ្នាក់ងាររបស់ក្រុងហាណូយលួចចូលបង្កប់ខ្លួនក្នុងបកការភ័យខ្លាចដ៏ធំរបស់មេដឹកនាំខ្មែរក្រហមគឺការភ័យខ្លាចចំពោះសត្រូវខាងក្នុងក្នុងឯកសារពីខែធ្នូឆ្នាំ1976បាននិយាយពីការព្រួយបារម្ភនេះឧទាហរណ៍លើពីនេះទៀតយើងគួរសួរថាតើនៅតែមានជនក្បត់បង្កប់ក្នុងបកឬក៏ពួកគេបាត់ចេញពីបកអស់ហើយបែបតាមការសង្កេតរបស់យើងអស់រយៈពេលជាង10ឆ្នាំកន្លងមកនេះច្បាស់ថាពួកគេមិនទាន់បានចេញពីបកទេជនក្បត់គ្រប់ទិសកំពុងបន្តសកម្មភាពរបស់ពួកគេសេចក្តីរាយការណ៍បន្តផ្ដល់ការដាស់តឿនរំលឹកថាមេរោគនោះបានលាក់ខ្លួនក្នុងបករយៈពេលប្រមាណឆ្នាំពីបដិវត្តប្រជាជននិងប្រជាធិបតេយ្យទូសតវត្សឆ្នាំ1960និងដើមឆ្នាំ1970ប៉ុន្តែថ្នាក់ដឹកនាំបកមានចំណុចចិត្តថានៅពេលដែលបដិវត្តសង្គមនិយមលូតលាស់បកនឹងអាចរកឃើញនូវមេរោគមេដឹកនាំខ្មែរក្រហមចាប់ផ្ដើមធ្វើការពង្រីកវិសុទ្ធកម្មផ្ទៃក្នុងនៅចុងឆ្នាំ1976និង1977របាយការណ៍ចាប់ផ្ដើមនិយាយពីវិសុទ្ធកម្មក្នុងថ្នាក់ដឹកនាំបកកុម្មុយនីសកម្ពុជាគណៈតំបន់ទាំង4នៃភូមិភាគពីយុបក្នុងប្រទេសកម្ពុជាត្រូវបានរាយការណ៍ថាត្រូវបានសម្លាប់ក្នុងអំឡុងរយៈពេល2ខែដំបូងនៃឆ្នាំ1977ជំនួយការរបស់ពួកគេត្រូវបានលាក់ខ្លួនយោធាជាន់ខ្ពស់របស់ថៃម្នាក់បានអះអាងថាវិសុទ្ធកម្មទាំងនេះគឺជាការឆ្លើយតបចំពោះការព្យាយាមធ្វើរដ្ឋប្រហារមួយក្នុងភាគពាយ័ព្យនៃប្រទេសផាសតាមួយនៃអំពើឃាតកម្មនោះគឺចំនួនមនុស្សយ៉ាងច្រើនរៀងរាល់ឆ្នាំត្រូវបានបញ្ជូនទៅឃុំឃាំងទួលស្លែងដែលជាមណ្ឌលធ្វើទរណកម្មនិងសម្លាប់ចោល
គេបានបង្ហាញផ្នែកមួយនៃការកាប់សម្លាប់នេះដោយបានផ្ដល់នូវទិន្នន័យមួយចំនួនចំពោះអំពើឃាតកម្មរបស់ប៉ុលពតចំពោះរបបរបស់ខ្លួនក្នុងឆ្នាំ1975ជនជាប់គុក200នាក់ត្រូវបានចុះក្នុងបញ្ជីក្នុងឆ្នាំ1976មាន2250នាក់ក្នុងឆ្នាំ1977មានច្រើនជាង6000នាក់ហើយក្នុងឆ្នាំ1978មានជិត10000នាក់មនុស្សទាំងអស់នោះត្រូវបានគេប្រកាសថាសត្រូវនឹងត្រូវបានធ្វើទរណកម្មដោយឲ្យសរសេរចម្លើយសារភាពនៅអំពើក្បត់របស់ខ្លួនប្រឆាំងបកនឹងរដ្ឋដោយនៅក្នុងរបបកុម្មុយនីសផ្សេងទៀតជាពិសេសស្តាលីនក្នុងសហភាពសូវៀតនិងម៉ាសេតុងនៅប្រទេសចិនជនរងគ្រោះមួយចំនួនជាដឹកថ្នាក់ដឹកនាំកម្ពុជារបស់បកនិងនៅកម្ពុជាជនរងគ្រោះមួយចំនួនត្រូវជាមិត្តរបស់ប៉ុលពតផងក៏មានដូចជាក្នុងឧទាហរណ៍របស់សូវៀតនិងចិនគ្មានជនរងគ្រោះមួយណាបានប្រព្រឹត្តបទឧក្រិដ្ឋដោយដែលពួកគេបានបង្ខំឲ្យសារភាពនោះទេនៅក្នុងឆ្នាំ1977អ្នកជាប់គុកបានសារភាពថាបានតាក់ទងក្នុងអំពើក្បត់ដែលបានដើរតួជាភ្នាក់ងារវៀតណាមឬ CIA ផ្អែកតាមរបាយការណ៍ផ្ទៃក្នុងរបស់កម្លាំងសន្តិសុខកម្ពុជាប្រជាធិបតេយ្យអំពើក្បត់ប្រឆាំងនឹងបដិវត្តកម្ពុជាតាក់ទងនឹងសហភាពសូវៀតអាមេរិកនិងវៀតណាមដែលប្រតិបត្តិការក្នុងការប៉ះទង្គិចគ្នានោះការយល់ឃើញថាអំពើក្បត់នេះដែលគេចាត់ទុកជាកម្លាំងសំខាន់ដែលរួមគ្នាបំផ្លាញកម្ពុជាប្រជាធិបតេយ្យឧទាជាឧទាហរណ៍ហួសសម័យមួយនៃការបង្កើតសហគមន៍คล้ายๆបែបវិកលចរិតការគិតរបស់ខ្មែរក្រហមអំពីគោលនយោបាយការបរទេសទទួលយកឥទ្ធិពលមួយផ្នែកដោយការដល់ភាពវិកលចរិតរបស់មេដឹកនាំមួយផ្នែកទៀតទទួលឥទ្ធិពលពីជំនឿតាមមនោគមវិជ្ជាដោយយើងឃើញនៅក្នុងស្រុកខ្មែរក្រហមបានអនុវត្តទ្រឹស្ដីមនោគមវិជ្ជារបស់ម៉ៅសេតុងក្នុងគោលនយោបាយរបស់ពួកគេខ្មែរក្រហមបានបញ្ចូលគំនិតមនោគមវិជ្ជា2ទី1គឺលទ្ធិនៃការជឿជាក់ខ្លួនឯងដើម្បីធ្វើឲ្យកម្ពុជាប្រជាធិបតេយ្យខុសពីរបបមុនវិសុខក្រុងភ្នំពេញបានផ្សាយថាគ្មានណាម្នាក់គួរឲ្យមើលងាយដោយក្រុមលន់ណល់ទេដែលរស់នៅដោយសារការសំទានខុសគ្នាទាំងស្រុងក្នុងរបបសាធារណរដ្ឋត្រង់កម្ពុជាថ្មីអាចផ្ដល់អ្វីៗគ្រប់បែបយ៉ាងដល់ខ្លួនឯងគំនិតនេះក៏មានបញ្ចូលក្នុងឯកសារផ្ទៃក្នុងរបស់បកយើងគ្មានចំណុចពីខាងក្រៅលើវិស័យឧស្សាហកម្មឬកសិកម្មទេនិយាយដល់ទូលាយប្រទេសសង្គមនិយមនៅតែទៀតបានទទួលជំនួយមូលធនពីបរទេសយ៉ាងច្រើនក្រោយពេលរំដោះចំពោះយើងនៅពេលបច្ចុប្បន្នយើងមានចំនួនពីចិនខ្លះប៉ុន្តែមិនច្រើនទេបើធៀបនឹងប្រទេសផ្សេងនេះជាគោលនយោបាយរបស់យើងប្រសិនបើយើងសុំជំនួយយើងអាចបានខ្លះប៉ុន្តែប៉ះពាល់ដល់មេគានយោបាយរបស់យើងទី2គំនិតម៉ៅនិយមគឺភាពសំខាន់នៃកត្តារួមមួយចំនួននៃឆន្ទៈរបស់មនុស្សនិងភាពបរិសុទ្ធនៃមនោគមវិជ្ជាក្នុងការយកជ័យជំនះលើកត្តាសម្ភារៈជាសាធារណៈខ្មែរក្រហមបានពោលថាជោគជ័យដ៏ធំរបស់បដិវត្តកម្ពុជាដែលពឹងផ្អែកលើជំហរមនសិការនយោបាយនិងស្មារតីបដិវត្តគឺជាសក្ខីភាពដែលមិនអាចប្រកែកបានថាកត្តាមនុស្សជាកត្តាចម្បងហើយសម្ភារៈគឺជាកត្តាបន្ទាប់បន្សំទស្សនៈនៃកត្តាសំខាន់សំខាន់ទាំងឡាយនៅក្នុងកម្លាំងនិងជោគជ័យខាងនយោបាយនិងយោធាក៏ត្រូវបានបង្ហាញនៅក្នុងឯកសាររបស់បកដែរឧទាហរណ៍នៅពាក់កណ្ដាលឆ្នាំ1976គេបានពោលថាបច្ចេកវិទ្យាមិនមែនជាកត្តាសំខាន់ទីមួយទេកត្តាកំណត់របស់បដិវត្តគឺនយោបាយបដិវត្តជនបដិវត្តនិងវិធីសាស្ត្របដិវត្តជាថ្មីម្ដងទៀតនៅក្នុងឯកសាររបស់បកមានចំណងជើងថាតងបដិវត្តខែមិថុនាឆ្នាំ1976ការពិភាក្សាមួយស្ដីពីការតស៊ូរវាងបដិវត្តនិងកម្លាំងប្រឆាំងបដិវត្តក្នុងការវិភាគដូចខាងក្រោមតើពួកគេខ្លាំងឬអត់
បញ្ហានេះពុំបានអាស្រ័យលើពួកគេអាស្រ័យលើយើងប្រសិនបើយើងបន្តចាត់វិធានការច្បាស់លាស់នោះសត្រូវនឹងមិនអាចធ្វើអ្វីយើងបានកើតទេពួកគេនឹងត្រូវបានកម្ចាត់ចោលជាបន្តបន្ទាប់ពលគឺយើងខ្លាំងពួកគេច្បាស់ជាខ្សោយពេលយើងខ្សោយពួកគេខ្លាំងការដែលយើងខ្លាំងមានន័យថាយើងមានទស្សនៈដឹកនាំត្រឹមត្រូវហើយចាត់វិធានការគោលនយោបាយហើយចាត់វិធានការនយោបាយនិងយោធាបានត្រឹមត្រូវ